ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាកូនកូនតារាស្រីទាំងនេះមានដងសិល្បៈកាត់តាមម្ដាយចាសឯនិយាយបានថាមានសិល្បករសិល្បករនីចាសជាច្រើននេះចាសដែលបានរៀបការបង្កើតកូនចាសឲ្យសាងជីវិតគ្រួសារយ៉ាងរីករាយចាសពុះពេញដោយសុភមង្គលជាប៉ុណ្ណេះតារាខ្មែរចាក្រោយមានកូនចាមិនភ្លេចបង្ហាញមុខកូនកូនចាឲ្យមហាជនបានស្គាល់នោះទេចាស្របពេលមានកូនស្អាតសង្ហាចាយ៉ាងណាមិញស្របពេលចាបង្ហាញមុខកូនកូនគេឃើញមានកូនកូនសិល្បៈករណីចាប៉ុន្មានរូបបានដើរតាមផ្លូវម្ដាយចូលសិល្បៈចានឹងទទួលបានប្រជាប្រិយភាពខ្លាំងចាផងដែរចាម្យ៉ាងកូនកូនតារាស្រីខ្មែរជាមានរូបសម្រស់ចាស់ស្អាតចាស់ស្អាតចាភាពនឹងទេពកោសលចាផ្នែកសិល្បៈចាក្នុងនោះដែរកូនតារាខ្មែរដែលចូលសិល្បៈមានដូចជាចាទី1ចាអ្នកនាងស្រីអ៊ីតចាអ្នកនាងអ៊ីតជាតារាកំ pl ែងដែលទទួលបានប្រជាប្រិយភាពម្នាក់ចាហើយគេដឹងផងដែរថាចានាងក៏មានកូនស្រីចាមានដងសិល្បៈចាដែលគេស្គាល់ជាតារាចម្រៀងចានឹងចាសម្ដែងថែមទៀតផងចានឹងទី2ចានិយាយយចាតារាកំ pl ែងឆ្នើមចានិយាយយជាតារាស្រីដែលមានភាពល្បីល្បាញខ្លាំងចាហើយគេដឹងទៀតថាតារារូបនេះចាមានកូនប្រុសជាអ្នកសិល្បៈផ្នែកពិធីករចាតារាសម្ដែងនិងតារាចម្រៀងដែលមានឈ្មោះនេះប្រេងចានឹងទី3ចាអ្នកស្រីឌីសាវ៉េតជាកម្ពុជាតារាសម្ដែងស្រីឆ្នើមចាអ្នកស្រីឌីសាវ៉េតចាជាវីរៈចាសិល្បៈករណីដែលមានស្នាដៃសម្ដែងភាពយន្តច្រើនចាហើយគ្រប់រឿងដែលតារារូបនេះសម្ដែងសុទ្ធសឹងតែទទួលបានការគាំទ្រចាពីមហាជនចាក្នុងនោះដែរបើងាកមើលចាកូនស្រីនាងវិញចាគេដឹងថាកូនតារារូបនេះចាជាតារាសម្ដែងនិងជានាយិកាផ្នែកចារបាំផងដែរចាចាត់បត់ខ្លឹមសារព័ត៌មានខ្លីនៃនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសសូមអរគុណសូមជម្រាបលា